ទស្សនជនជាទីមេត្រីនៅក្នុងឱកាសទទួលជួបពិភាក្សាការងារជាមួយអនុប្រធានសភាជាតិនៃសាធារណរដ្ឋអ៊ីស្លាមប៉ាគីស្ថាននៅវិមានសន្តិភាពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានជំរុញឲ្យកម្ពុជាប៉ាគីស្ថានខិតខំបង្កើនទំហំពាណិជ្ជកម្មបន្ថែមទៀតខណៈដែលនៅពេលនេះទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរនៅមានកម្រិតតិចតួចនៅឡើយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានជំរុញឲ្យកម្ពុជាប៉ាគីស្ថានខិតខំបង្កើនទំហំពាណិជ្ជកម្មបន្ថែមទៀតខណៈដែលពេលនេះទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរនៅមានកម្រិតតិចតួចនៅឡើយការថ្លែងជំរុញឲ្យបង្កើនពាណិជ្ជកម្មទ្វេភាគីរបស់កម្ពុជាប៉ាគីស្ថានរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងនៅព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2019ក្នុងឱកាសដែលសម្តេចទទួលជួបពិភាក្សាការងារជាមួយលោកកាបស៊ីមខានស៊ូរីអនុប្រធានសភាជាតិសាធារណរដ្ឋអ៊ីស្លាមប៉ាគីស្ថានដែលមានសន្តិភាពលោកកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានប្រាប់ថាក្នុងជំនួបនេះលោកអនុប្រធានសភាជាតិប៉ាគីស្ថានបានលើកឡើងថាប្រទេសទាំងពីរពិតជាមានកិច្ចសហប្រតិបត្តិការយូរលង់មកហើយដែលត្រូវពង្រឹងកិច្ចសហប្រតិបត្តិការឲ្យបានកាន់តែខ្លាំងក្លាថែមទៀតក្រៅពីនេះក៏ចង់ឲ្យមានកិច្ចសហប្រតិបត្តិការក្របខ័ណ្ឌតំបន់ពិសេសក្នុងក្របខ័ណ្ឌអាស៊ានលោកបានអបអរសាទរចំពោះសមិទ្ធផលអភិវឌ្ឍន៍និងកំណើនសេដ្ឋកិច្ចនិងការរីកចម្រើនដ៏ធំធេងនៅកម្ពុជាលើគ្រប់វិស័យលោកចង់ឃើញគឺមានការផ្លាស់ប្ដូរទស្សនកិច្ចគ្នានៅក្នុងក្របខ័ណ្ឌសភានិងសភានិងទស្សនកិច្ចថ្នាក់ដឹកនាំទៅវិញទៅមកផងដែរនៅក្នុងជំនួបនោះសម្តេចតេជោហ៊ុនសែនបានលើកឡើងថាប៉ាគីស្ថានបានទទួលស្គាល់ឯករាជ្យកម្ពុជាតាំងតែពីឆ្នាំ1952ពោលគឺមុនប្រទេសកម្ពុជាទទួលបានឯករាជ្យទៅទៀតសម្តេចតេជោចង់ឲ្យភាគីទាំងពីរស្វែងរកមធ្យោបាយនៅក្នុងការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការទ្វេភាគីពិសេសកិច្ចសហប្រតិបត្តិការទៅលើវិស័យសេដ្ឋកិច្ចនិងវិនិយោគជាដើមសម្តេចបានបញ្ជាក់ថាទំហំពាណិជ្ជកម្មទ្វេភាគីនៅមានចំនួនតិចតួចនៅឡើយក្នុងន័យនេះសម្តេចចង់ឲ្យភាគីទាំងពីរជំរុញឲ្យទំហំពាណិជ្ជកម្មឲ្យមានការកើនឡើងថែមទៀតពាក់ព័ន្ធទៅនឹងវិស័យវប្បធម៌និងវិស័យអប់រំវិញសម្តេចតេជោអគុណចំពោះប៉ាគីស្ថានដែលបានផ្តល់អាហារូបករណ៍ដល់និស្សិតនិងមន្ត្រីកម្ពុជាដើម្បីទទួលបានការបណ្តុះបណ្តាលនៅប៉ាគីស្ថានពាក់ព័ន្ធទៅនឹងវិស័យនយោបាយសម្តេចតេជោបានបញ្ជាក់ថាកន្លងទៅនេះកម្ពុជាបានគាំទ្រប៉ាគីស្ថាននៅក្នុងការក្លាយជាប្រទេសនៃដៃគូសន្តិភាពតាមវិស័យរបស់អាស៊ាននិងចង់ក្លាយជាដៃគូពេញលេញរបស់អាស៊ាននៅពេលខាងមុខក្នុងជំនួបនេះដែរសម្តេចតេជោបានអញ្ជើញថ្នាក់ដឹកនាំកំពូលប៉ាគីស្ថានមកធ្វើទស្សនកិច្ចនៅកម្ពុជាហើយសម្តេចក៏នឹងរកពេលវេលាសមស្របណាមួយដើម្បីទស្សនកិច្ចនៅប៉ាគីស្ថានវិញផងដែរ